បាទសូមជម្រាបសួរបងប្អូនដែលកំពុងតែមើលនៅវីដេអូមួយនេះថ្ងៃនេះខ្ញុំនាំបងប្អូនទាំងអស់គ្នាមកពិចារណាទាក់ទងជាមួយនឹងការធ្វើកសិកម្មបាទខ្ញុំមិននិយាយថាការធ្វើកសិកម្មនៅកម្ពុជាទេខ្ញុំនិយាយតែពីការធ្វើកសិកម្មរបស់ខ្ញុំចំណាប់អារម្មណ៍របស់ខ្ញុំថ្ងៃនេះខ្ញុំចង់និយាយទាក់ទងជាមួយនឹងការចិញ្ចឹមសត្វរបស់ខ្ញុំដែលខ្ញុំបានចិញ្ចឹមសត្វរយៈពេល3ឆ្នាំមកហើយតែបើទៅបានតន់ពេញដល់3ឆ្នាំផងទើបតែធ្វើបានបាន2ឆ្នាំនឹងឃើញបងប្អូនជាច្រើនដែលគាត់ comment សួរគាត់បានសួរបងប្អូនខ្លះក៏គាត់បាន call បងប្អូនខ្លះក៏គាត់ comment សួរនៅក្នុង Facebook ខ្លះទៀតក៏សួរនៅក្នុង YouTube គាត់សួរថាអញ្ចឹងទៅមិនបានកើតហើយអ្នកខ្លះក៏អញ្ចឹងជោគជ័យទៅអ្នកខ្លះក៏អញ្ចឹងអត់ជោគជ័យអ្នកដែលជោគជ័យអត់មានទីផ្សារហើយអ្នកដែលអត់ជោគជ័យមិនបាច់និយាយរឿងទីផ្សារទេគឺអត់ទាន់បានលក់បើសម្រាប់ខ្ញុំវិញខ្ញុំអត់ដែលមានបញ្ហាទាក់ទងជាមួយនឹងការចិញ្ចឹមទេតែបញ្ហារបស់ខ្ញុំដែលសំខាន់នោះគឺទាក់ទងជាមួយនឹងការលក់ប៉ុន្តែទៅលើទីផ្សារនៃការលក់ផលិតផលកសិកម្មដែលយើងបានធ្វើបានហ្នឹងលក់អត់ចេញដោយការឆ្នាំ2021ហ្នឹងគឺយើងលក់អត់ចេញទេមិនមែនជាមូលហេតុដែលយើងផ្គត់ផ្គង់អត់គ្រប់ទេគឺបានន័យថាយើងផ្គត់ផ្គង់លើសកាលពីខ្ញុំមកដល់នៅក្នុងភូមិរបស់ខ្ញុំនេះមុនដំបូងអីដែលខ្ញុំបានគិតជាទស្សនៈវិស័យជាចក្ខុវិស័យរបស់ខ្ញុំដែលខ្ញុំបានមើលឃើញថានៅទីនេះបើសិនជាយើងអាចធ្វើកសកម្មឬមួយក៏កែប្រែពីផ្នត់គំនិតទម្លាប់របស់ចាស់ចាស់ព្រោះខ្ញុំឃើញចាស់ចាស់គាត់ទំនេរច្រើនដីរបស់យើងក៏ទំនេរច្រើនដែរហើយគាត់អាចបានដាំអីទេមូលហេតុដែលគាត់អត់ដាំដោយសារគាត់អត់មានចំណេះដឹងបច្ចេកទេសពីមុនចំណេះដឹងបច្ចេកទេសទៅទៀតនោះគឺគាត់អាចបានស្រាវជ្រាវគាត់អត់មានគំនិតគិតថានឹងទៅរៀនបច្ចេកទេសដើម្បីអីទេពីព្រោះពួកយើងភាគច្រើនពួកគាត់គឺគិតខ្លីៗគិតអារឿងអីដែលបានភ្លាមភ្លាមអញ្ចឹងគាត់អាចបានគិតអារឿងវែងឆ្ងាយឯងដូចកាលខ្ញុំមកធ្វើមុនដំបូងអញ្ចឹងនិយាយពីខ្លួនឯងទៅកាលមកធ្វើមុនដំបូងមកដល់ធ្វើមុនដំបូងអញ្ចឹងអចាស់ចាស់គាត់ថាគាត់គឺថាធ្វើអត់បានទេវាមិនដែលអាណាគេអញ្ចឹងអញ្ចឹងអីអញ្ចឹងអត់ទេវាមិនអាចទៅរួចហើយខ្ញុំបានបបួលបានប្រាប់គាត់ថាបើសិនជាយើងអញ្ចឹងយើងចងក្រងជាសហគមន៍យើងងាយស្រួលក្នុងការរកទីផ្សារយើងងាយស្រួលក្នុងការផ្គត់ផ្គង់ផលិតផលកសិកម្មរបស់យើងទៅឲ្យអតិថិជនឬទៅឲ្យមួយដែលគាត់ទិញពីព្រោះមួយគេកំងគេត្រូវការគុណភាពអញ្ចឹងយើងផលិតកង្កែបយកផលិតផលកសិកម្មរបស់យើងនឹងឲ្យត្រូវទៅតាមទីផ្សារឲ្យត្រូវទៅតាមមួយដែលគាត់កំងបាទប៉ុន្តែខ្ញុំអត់ដឹងថាយ៉ាងម៉េចទេពេលខ្លះគាត់កំងបែបនេះទៅវាទៅជាបែបនោះបែបនេះទៅវាទៅជាបែបនោះទៅវាធ្វើឲ្យកសិករហ្នឹងគាត់ក៏អស់អារម្មណ៍ដែរអានឹងវាតាកតោគ្នាខ្ញុំមិនដឹងថាយ៉ាងម៉េចទេហើយតាកតោជាមួយនឹងការលក់ដូរឬមួយក៏ដូចក៏ដោយផលិតផលគឺវាមានតម្លៃថោកបើន័យថាផលិតផលអាវត្ថុធាតុដើមហ្នឹងថ្លៃប៉ុន្តែយើងលក់ទៅវិញបានថោកណាអញ្ចឹងឯហ្នឹងខ្ញុំចង់និយាយតាកតងជាមួយនឹងការចិញ្ចឹមសត្វការចិញ្ចឹមកង្កែបរបស់ខ្ញុំនឹងការចិញ្ចឹមកង្កែបហើយនឹងការចិញ្ចឹមចង្រិតអញ្ចឹងកង្កែបធ្វើម៉េចដើម្បីឲ្យវាទទួលបានទិន្នផលហើយវាអត់ឈឺហើយខ្ញុំនឹងនិយាយតាកតងជាមួយនឹងលក្ខណៈជីវសាស្ត្ររបស់វានៅក្នុងការរស់នៅរបស់កង្កែបនេះវារស់នៅពីម៉េចខ្ញុំនឹងនិយាយតាកតងជាមួយនឹងការផ្ដល់ចំណីខ្ញុំនឹងនិយាយតាកតងទៅនឹង
ជំងឺរបស់វាហេតុអីបានជាវាឈឺអញ្ចឹងហេតុអីបានជាវាឈឺអញ្ចឹងកតាទាំងអស់ដែលសัตว์ចិញ្ចឹមមិនថាសัตว์កង្កែបឬមួយក៏ចង្រិតឬមួយក៏គោឬមួយក៏មាន់នេះដែលតំបងបំផុតដែលជោគជ័យដែលបរាជ័យនោះគឺដោយសារតែគាត់អត់បានយកចិត្តទុកដាក់អត់បានតាមដានអត់បានស្គាល់ពីសុខទុក្ខអត់បានយល់អំពីអារម្មណ៍របស់សัตว์ថាវារស់នៅរបៀបម៉េចសัตว์កង្កែបវាជាសัตว์ដែលរស់នៅក្នុងទឹកផងនៅលើគោកផងប៉ុន្តែវាមិនមែនរស់នៅក្នុងទឹករហូតដូចនៅក្នុងវានៅក្នុងទឹកច្រើនជាងរស់នៅលើគោកទេវាចុះទៅក្នុងទឹកតែមួយផ្លេតហើយវាឡើងមកវិញទេវាអត់អាចនៅក្នុងនោះទេវាអត់អាចនៅនឹងនោះរហូតទេអញ្ចឹងវាត្រូវការកលែងដើម្បីហាលស្បែកហាត់អីណាកលែងដែលខ្ញុំនិយាយឡើងនេះគឺខ្ញុំអធិស្ឋានទៅដល់បងបងដែលគាត់ចេះហាជំនាញនឹងច្បាស់លាស់ចាំបងប្អូនជួយខមមិនបន្ថែមនៅខាងក្រោមបើមិនជាខ្ញុំមានចំណុចខ្វះខាតខ្ញុំឃើញបងប្អូនដែលគាត់យកអង្កែបទៅចិញ្ចឹមគាត់យកកូនទៅចិញ្ចឹមដល់ពេលដែលគាត់យកកូនទៅចិញ្ចឹមគឺគាត់គិតថាចិញ្ចឹមស្រួលហ៎ចិញ្ចឹមស្រួលហ៎ពេលដែលគាត់មកមើលខ្ញុំអញ្ចឹងគាត់មកដល់គាត់ឃើញទីតាំងគាត់ឃើញរបៀបនៃការធ្វើរបស់ខ្ញុំដាក់ប្រក់ដំបូលដាក់តង់យ៉ាងម៉េចបាយចិន័យយ៉ាងម៉េចយើងប្រាប់គាត់ទៅប៉ុណ្ណឹងគាត់មកដល់មកព្រឹកគាត់គិតថាហូស្រួលស្រួលស្រួលគាត់កាន់អាសេចក្តីប្រមាណគាត់មានធัวប្រមាណនឹងគាត់ថាស្រួលហើយដល់ពេលគាត់យកទៅធ្វើអត់កើតដោយសារអីគេគាត់អត់បានតាមដានទេគាត់អត់បានដឹងថានៅពេលដែលគាត់មកដល់កន្លែងហ្នឹងគាត់អត់សួរថាហេតុអីបានជាយើងចាំបាច់ដាក់អាស័យនឹងទៀតហេតុអីបានយើងមិនដាក់ឲ្យខ្ពស់វាអត់លូតចេញឬមួយក៏អត់ខ្លាចវាលូតផ្លាស់ចេញឬមួយក៏ខ្លាចសัตว์អីចូលឬមួយក៏អត់អីអញ្ចឹងយើងអត់ឆ្ងល់ឡើយនឹងទេមកដល់គាត់តែឃើញភ្លាមថាខ្ញុំអញ្ចឹងកើតតែប៉ុណ្្នឹងស្រួលមកដល់ណាកើតហើយអញ្ចឹងអត់មានបាច់ខ្វល់ខ្ញុំដឹងថាស្រួលអញ្ចឹងខ្ញុំធ្វើយូរណាស់អាដល់ពេលទៅដល់វិញគាត់ទិញតកូននេះទៅដល់យកទៅដល់ដាក់ស្ងាត់ជ្រៀបដាក់ងប់ខ្ទេចដូចស្អីគេគាត់អត់បានសួរគាត់អត់បានសួរនាំថាគាត់អត់បានសួរនាំគាត់អត់បានឆ្ងល់ថាហាអីនឹងហេតុអីបានជាគេដាក់អញ្ចឹងហេតុអីបានជាយើងចាំបាច់ដាក់ទឹកតែប៉ុណ្្នឹងហេតុអីបានជាយើងចាំបាច់ដាក់ចំណីវាមួយថ្ងៃម្ដង2ដងឬមួយក៏3ដងហេតុអីបងប្អូនឆ្ងល់សួរមើលថាហេតុអីបានជាវាអញ្ចឹងហេតុអីបានវាអញ្ចឹងហើយបងប្អូនខ្លះទៀតគាត់នៅមានអារម្មណ៍ឆាវឆាវដល់ពេលគាត់យកទៅដល់គាត់ដាក់ចិញ្ចឹមដល់ពេលដាក់ចិញ្ចឹមគាត់វាជាកំហុសរបស់ខ្លួនឯងទេកំហុសរបស់យើងខ្លួនឯងទេដែលអត់បានតាមដានសัตว์អត់បានតាមដានមើលពីលក្ខណៈរបស់វាថាកន្លែងនេះវាយ៉ាងម៉េចអញ្ចឹងគាត់នៅពេលដែលយកទៅដល់ដាក់អត់កើតយកទៅដល់ដាក់អត់កើតយកដល់ដាក់អត់កើតគាត់ខឹងគាត់អាចទុកចោលហើយប្រាស់ដល់គាត់ខឹងថាអញ្ចឹងកើតតែគាត់អត់ទទួលស្គាល់កំហុសខ្លួនឯងថាខ្លួនឯងអត់បានមើលអត់បានតាមដានអត់បានពិចារណាមើលថាហេតុអីបានវាអញ្ចឹងហេតុអីបានវាអញ្ចឹងបើខ្ញុំអត់អញ្ចឹងទេខ្ញុំដល់ពេលដែលឈឺគឺខ្ញុំមើលវាអញ្ចឹងហេតុអីបានវាឈឺអញ្ចឹងណឆ្ងល់ហេតុអីបានវាឈឺអញ្ចឹងហើយបើយើងដាក់នេះទៅខ្ញុំទៅស្រាវជ្រាវមើលឯកសារផ្សេងទៀតមើលថាជំងឺនេះវាជំងឺអីគេយើងមើលបន្ថែមទៀតមើលថាវាយ៉ាងម៉េចពីព្រោះបងប្អូនគឺថាដល់ពេលខ្ញុំទៅដល់កន្លែងបងឯងនិយាយចេះហើយថាបើខ្ញុំដល់ដាក់ផ្ទះខ្ញុំវាកើតបញ្ហានេះហើយដល់ពេលខ្ញុំសួរទៅបងឯងនិយាយថាអញ្ចឹងថាវាលក្ខណៈជាទូទៅគឺយើងអញ្ចឹងដូចអ្វីដែលខ្ញុំបានដាក់ហ្នឹងឯងបងប្អូនមកមើលឃើញថាយើងអញ្ចឹងបងប្អូនមកមើលឃើញថាវាអញ្ចឹងមែនប៉ុន្តែនៅពេលដែលទៅដល់ដាក់នៅទីតាំងផ្សេងដាក់នៅកន្លែងផ្ទះបងប្អូននោះអញ្ចឹងបរិស្ថានវាខុសគ្នាបរិយាកាសហ្នឹងគឺវាខុសគ្នាអញ្ចឹងបងប្អូនអាចកែច្នៃអាចមើលសីតុណ្ហភាពវាប៉ុណ្ណាដែលសមរម្យសាកសម័យមកដល់កន្លែងខ្ញុំវិញមើលថា
ហេតុអីបានខ្ញុំធ្វើអញ្ចឹងទៅវារស់អញ្ចឹងបងប្អូនត្រូវពិចារណាត្រូវគិតមើលឡើងនឹងនៅពេលដែលមានបញ្ហាមួយបងប្អូនត្រូវរកដំណោះស្រាយកុំដាក់បន្ទុកទៅលើវាថែមទៀតកុំចេះតែមានអារម្មណ៍មួម៉ៅវារឿងវាយើងចាំវាបង្កើតយើងខាតហើយតែបើយើងមួម៉ៅយើងបោកប្រាស់ចោលឬមួយយើងយកអាស្អីស្អីនៅទៅដុតចោលហើយយើងអត់បានខ្វាយខ្វល់ពីវាយើងគិតតែខឹងហើយយើងទៅចាប់អីផ្សេងទៀតអស់ពីមួយចាប់អីមួយចាប់អីមួយចាប់អីមួយក៏នៅតែអញ្ចឹងដែរចាប់លបូតចាប់លបូតអញ្ចឹងដូចចាស់ចាស់ថាត្រេរស់ក៏រួចសាយក៏រួចអញ្ចឹងដូចសារអីគេយើងអត់បានមើលខ្លួនឯងសិនទេមុននឹងចិនមើលខ្លួនឯងនោះមើលយ៉ាងម៉េចថាតាកុំអុយវាជ្រៀវឆាវមើលសិននៅពេលដែលបងប្អូនចង់ចិនបងប្អូនត្រូវដឹងថាហេតុអីបានជាខ្ញុំចិញ្ចឹមវានៅពេលដែលខ្ញុំចិញ្ចឹមវាតើវាមានលក្ខណៈងាយស្រួលយ៉ាងម៉េចតើបរិបត្តិឬមួយក៏បរិស្ថានឬមួយក៏បរិយាកាសដែលនៅជុំវិញនឹងខ្ញុំអាចចិញ្ចឹមអាសត្វនឹងបានអត់ចិញ្ចឹមសត្វនឹងបានអត់តើបរិយាកាសឡើយនឹងវាស័ក្តិសមជាមួយនឹងការចិញ្ចឹមមួនការចិញ្ចឹមទាចិញ្ចឹមគោចិញ្ចឹមក្របីឬមួយក៏ចិញ្ចឹមអីអញ្ចឹងបងប្អូនមើលទីតាំងរបស់បងប្អូនសិនថាបងប្អូនអាចចិញ្ចឹមអីបានព្រោះឲ្យចាំបងប្អូនយកអានឹងស្ដាប់បើតេតងជាមួយនឹងការចិញ្ចឹមកង្កែបខ្ញុំនិយាយដែរទោះបីជាបងប្អូនដែលគាត់មករៀនផ្ទាល់គាត់បានមកដល់ឡៃទេខ្ញុំគាត់មករៀនតេតងជាមួយនឹងបច្ចេកទេសចិញ្ចឹមត្រីខ្ញុំអត់ចេះណាស់ណាទេតែគាត់ថាខ្ញុំចេះមកល្មមគឺខ្ញុំចែកមកល្មមអញ្ចឹងទៅចែកប្រាប់គាត់ថាអររបៀបនៃការចិញ្ចឹមត្រីវាចេះអញ្ចឹងកែវាចេះប៉ុន្តែដែលតំបងបំផុតគឺខ្ញុំជាយើងប្រាប់គាត់ថាគឺមកពីខ្លួនគាត់សិនដែរនៅពេលដែលបងប្អូនទៅកន្លែងណាក៏ដោយគឺត្រូវតែពិនិត្យមើលថាហេតុអីបានជាគេធ្វើអញ្ចឹងបើសិនជាគេដាក់ប្រដេតទឹកហេតុអីបានជាគេដាក់ប្រដេតទឹកអញ្ចឹងអាដាក់ប្រដេតទឹកហើយនៅអាដាក់នៅលើគោកតើវាខុសគ្នាយ៉ាងម៉េចតែយើងមើលពិចារណាហេតុនិងផលរបស់វាហើយយើងសួរនាំគេទៅគេប្រាប់យើងហើយខ្ញុំបើសួរមកដល់ហើយសួរខ្ញុំប្រាប់តែតែខ្លាចតែមកដល់បានហើយបានតែយល់ទៅមួយទៀតតាក់ទងនឹងការស្រាវជ្រាវបងប្អូនយើងអត់សូវនេះទេគាត់អត់សូវមើលទេអាវីដេអូអញ្ចឹងវីដេអូនិយាយតាក់ទងជាមួយនឹងបច្ចេកទេសនិយាយតាក់ទងជាមួយនឹងចំណេះដឹងអញ្ចឹងគាត់អត់សូវទេគឺជាទូទៅខ្ញុំមិននិយាយទាំងអស់ទេគឺជាទូទៅគាត់អត់សូវជាចាប់អារម្មណ៍ទេតាក់ទងជាមួយនឹងបច្ចេកទេសឬមួយក៏ចំណេះដឹងផ្សេងគំថាឡើយតើកសិកម្មដែលប្រទេសយើងថាជាប្រទេសដែលកសិកម្មច្រើនជាងគេប៉ុន្តែឥឡូវសួរថាជាកសិករណាខ្លះដែលគាត់អាចដឹងអំពីបច្ចេកទេសនឹងជំនាញបច្ចេកទេសដែលគាត់ដឹងគាត់អាចបានតាមដានគាត់អាចបានមើលទេពេលខ្លះមកស្ដាប់អញ្ចឹងគាត់ថានិយាយច្រើនអត់ប្រយោជន៍និយាយច្រើនអត់ខ្លង់គេទៅអញ្ចឹងទៅដល់ពេលគាត់ខ្លង់ទៅមានអីអត់ចេះគាត់នឹងអីដល់ពេលគាត់ចាំមើលឃើញតាមគ្នាគឺតែពេលរឿងចាំទៅចាំតគ្នាទៅអញ្ចឹងខ្ញុំចង់ដាស់បើសិនជាបងប្អូនណាដែលបានស្ដាប់ដែលបានមើលហើយបានស្ដាប់នៅអ្វីដែលខ្ញុំបាននិយាយទៅកាន់បងប្អូនខ្ញុំចង់ឲ្យបងប្អូនធ្វើការស្រាវជ្រាវពីព្រោះសពថ្ងៃប្រព័ន្ធអនឡាញប្រព័ន្ធអ៊ីនធឺណិតគឺវាមានភាពងាយស្រួលទៅដល់បងប្អូនសម្រាប់ចាស់ក៏គាត់ចេះមើលដែរខ្ញុំឃើញចាស់គាត់មើលនោះពេលខ្លះគាត់ទៅអ៊ូមើលអា TikTok នោះណាណៃនោះ TikTok ក៏វាមានវីដេអូដែលមានចំណេះដឹងដែលផ្ដល់ចំណេះដឹងការងារទៅដល់គាត់ដែរប៉ុន្តែវាមិនអញ្ចឹងវាច្រើនមើលរឿងថៃមើលរឿងកំ្លែងស្អីណានោះក្លុញមើលរឿងអប់រំពួកសក់កំហំអប់រំនោះវិញអានោះតែនោះឆ្កុយអញ្ចឹងតាកតងជាមួយនឹងអាវីដេអូដែលនិយាយតាកតងជាមួយនឹងចំណេះដឹងផ្សេងគាត់អត់បានខ្វល់ទេគាត់អត់បានសើចចាប់អារម្មណ៍នេះគាត់តែមើលរឿងថៃជាពិសេសចាស់ទៀតចាស់គឺមើលរឿងថៃហ្មងអញ្ចឹង
សួរថាចេះអីហើយសួយនិយាយប៉ណ្ណឹងគេចុចបិទត្បတ်ទេតែគេអត់មើលវីដេអូខ្ញុំតនេះមើលអត់តអត់ទៅនឹងថាម៉េចបើគាត់ចូលចិត្តមើលចឹងហ្នឹងអញ្ចឹងអាហ្នឹងឯងដែលជាមូលហេតុដែលធ្វើឲ្យបងប្អូនបរាជ័យបរាជ័យនៅក្នុងការធ្វើកសិកម្មឬក៏ធ្វើអីមួយក៏ដោយមិនថាតកសិកម្មវិញព្រោះបងប្អូនអត់មានចំណេះដឹងអត់មានបទពិសោធន៍អាខ្លួនឯងអត់មានបទពិសោធន៍បងប្អូនអត់ត្រៀមទ្រឹស្ដីទេរហូតដល់មានពាក្យថាវាថាឯងនេះបានតែទ្រឹស្ដីបានតែទ្រឹស្ដីមិនឃើញមានអនុវត្តអីផងណាហើយគេដល់ពេលគេរៀនទ្រឹស្ដីបានចេះមកគេយកទៅអនុវត្តណានិយាយទៅជាបន្ទោសបងប្អូនហើយនេះខ្ញុំនិយាយឲ្យបងប្អូនស្ដាប់បងប្អូនបានដឹងថាអាមូលហេតុដែលធ្វើឲ្យយើងបរាជ័យក្នុងការចិញ្ចឹមដោយសារយើងអត់បានដឹងយើងអត់បានតាមដានទីមួយយើងអត់បានស្រាវជ្រាវយើងត្រូវដឹងយើងត្រូវរៀនទ្រឹស្ដីសិនយើងស្រាវជ្រាវថាអូឧទាហរណ៍ថាបើសិនជាយើងចិញ្ចឹមកែបតើកែបនឹងវារស់នៅវានឹងរស់នៅវាមិនហើយវាស៊ីចំណីវាមិនហើយវាត្រូវការសេតនហភាពមិនហើយវារស់នៅមិនហើយវាបន្តពូជរបៀបមិនហើយវាត្រូវបង្កាត់កូនវាមិនហើយកូនក្អុកនោះវារស់នៅក្នុងស្ថានភាពណាវានៅក្នុងទឹកឬមួយក្នុងលើគោកហើយក្នុងរយៈពេលប្រមាណខែដែលយើងអាចប្រមូលផលលក់អញ្ចឹងបងប្អូនត្រូវកត់ត្រាបងប្អូនត្រូវដឹងទាំងអស់ថាតាំងពីវានៅតូចរហូតដល់ធំនឹងយើងត្រូវដឹងថាអូបើសិនយើងនៅកូនក្អុកក្នុងរយៈពេលចាប់ពីកើតរហូតទៅដល់វាខ្លាចជាកូនកង្កែប28ថ្ងៃទៅ30ថ្ងៃតើវានឹងមានហានិភ័យអីខ្លះហើយវានឹងមានភាពងាយស្រួលអីគេខ្លះនៅក្នុងការថែទាំអញ្ចឹងណាយើងត្រូវដឹងថាអូចាប់ពីអាយុពីប៉ុណ្ណឹងរហូតដល់ធំប៉ុណ្ណឹងវានឹងបង្កជំងឺបញ្ហាចោតរបស់វាគឺវាតាក់ទងជាមួយនឹងចំណីតាក់ទងជាមួយនឹងទឹកតាក់ទងជាមួយនឹងអីជំងឺហើមពោះអីអីដែលវាធ្វើឲ្យវាងាប់មកអាងឬមួយក៏វាមានបាក់តេរីក្នុងទឹកដែលធ្វើឲ្យខ្លាចទៅជាមេរោគសម្រាប់កូនកង្កែបកូនក្អុកនឹងអស់ទៅអានោះយើងត្រូវដឹងយើងដឹងពីបញ្ហាហើយបើយើងចាប់ផ្ដើមទៅរកដំណោះស្រាយអូដំណោះស្រាយគឺដោះស្រាយរបៀបមិនណាគឺដោះស្រាយរបៀបមិនដើម្បីការពារកុំឲ្យកូនក្អុកនោះវាងាប់រហូតដល់វាធំដល់វាធំហើយខ្លាចទៅជាកូនកែបហើយទៅជាកូនកែបយើងរៀបចំលក់តែយើងលក់របៀបមិនតែយើងលក់ទៅទីផ្សារឲ្យបងប្អូននោះរបៀបមិនតែយើងគួរតែចិញ្ចឹមរបៀបមិនមានវត្តនៃការចិញ្ចឹមរបស់វានោះរបៀបមិនដើម្បីអាចគ្រប់គ្រងទីផ្សារបានដើម្បីឲ្យអាសត្វចិញ្ចឹមនោះវាមានតម្លៃថ្លៃហើយវាមានសុខភាពល្អទៀតអញ្ចឹងណារហូតដល់យើងដាក់ចិញ្ចឹមយើងដាក់ចិញ្ចឹមយកសាច់ដាក់ចិញ្ចឹមយកសាច់នេះយើងត្រូវដឹងថាអង្កែបនេះវារស់នៅបៀមម៉ៃបើសិនជាវាចាប់ពីប្រព័ន្ធមេជើងឡើងទៅ45ថ្ងៃឡើងទៅទៅវារស់នៅបៀមម៉ៃវារស់នៅក្នុងទឹកវាត្រូវការតំជាមួយនឹងស្អីយើងដាក់ស្នោឲ្យវាអណ្ដែតយ៉ាងម៉េចអាទាំងអស់នោះគឺយើងត្រូវដឹងសិនយើងដឹងពីបញ្ហាហើយយើងដឹងពីដំណោះស្រាយទៅពេលយើងដឹងដំណោះស្រាយហើយបានយើងចាប់ដើមរៀបចំផែនការរួចយើងទៅអនុវត្តទៅគឺអត់ងាយបរាជ័យទេតែខ្ញុំនិយាយនឹងគឺខ្ញុំកាត់ពីរឿងទីផ្សារចេញអារឿងទីផ្សារបរាជ័យនោះគឺខ្ញុំអត់ដឹងដែរពីព្រោះខ្ញុំក៏ខាតដែរឆ្នាំទៅវិញខ្ញុំខាតច្រើនតែថ្ងៃនេះខ្ញុំចង់និយាយទាក់ទងជាមួយនឹងវិស័យទេអញ្ចឹងធ្វើម៉េចឲ្យវាបានផលថាក៏តោះអូនឥឡូវខ្ញុំចូលមកទាក់ទងជាមួយនឹងខ្ញុំចូលមកនិយាយអំពីការលក់ដូរវិញការលក់ដូរផលិតផលកសិកម្មរបស់យើងវាមានការចំណាយទៅលើថ្លៃដើមខ្ពស់ពេលបិទតែកែបអត់បានប្រើសាំងមែនកែបអត់បានចាក់សាំងទេប៉ុន្តែបើសាំងឡើងថ្លៃនៅពេលដែលយើងដឹកកែបឬមួយក៏យើងដឹកឧបករណ៍ប្រើប្រាស់សម្រាប់ចិញ្ចឹមកែបគឺវាមានតម្លៃថ្លៃ
ពីព្រោះសាំងវាឡើងថ្លៃសាំងនោះគឺជាអ្នកនាំមុខឲ្យព្រោះអស់នឹងយ៉ាងម៉េចយ៉ាងម៉េចសាំងនោះវាមានតម្លៃថ្លៃអញ្ចឹងហើយផលិតផលដើមរបស់យើងទាំងអស់ទាំងចំណីទាំងស្បៃទាំងទីបទាំងក្បាលរូមីណេគឺសុទ្ធតែជារបស់គេយើងនាំចូលមករបស់គេវាមានតម្លៃថ្លៃហើយដល់ពេលយើងលក់ប្រគួតប្រជែងទីផ្សារជាមួយគេយើងប្រគួតបានពីព្រោះគេគេលក់ចូលមកក្នុងទីផ្សាររបស់យើងនៅក្នុងតម្លៃទាបពីព្រោះអីគេពីព្រោះគេតម្លៃដើមរបស់គេនឹងគឺទាបការចំណាយរបស់គេនឹងគឺទាបណាស់អញ្ចឹងគេយកមកលក់នៅស្រុកយើងគឺតម្លៃទាបអញ្ចឹងយើងអាចឲ្យប្រគួតប្រជែងទីផ្សារជាមួយគេបានទេមិនបើយើងលក់ឧទាហរណ៍តែគេលក់1គីឡូ5000ហើយយើងលក់1គីឡូ5000ដូចគ្នាប៉ុន្តែយើងចិញ្ចឹមនឹងចិញ្ចឹមធ្វើអីវាខាតហើយនឹងនៅបើយើងថាចិញ្ចឹមលក់ថាយកចំណេញនឹងទៅ1គីឡូ5000មិនបានចំណេញគិតតែថ្លៃចំណេញទៅ1គីឡូអាមក B 89000ហើយក្នុងកែ1000កូនយើងដាក់យ៉ាងណាអស់2ទៅ3 B បាត់ហើយអស់30 40000បាត់ហើយនៅតង់នៅកូនកែនៅអីទៀតអរទៅទេអញ្ចឹងតាកតងជាមួយនឹងបញ្ហាហ្នឹងខ្ញុំបានដោះស្រាយខ្ញុំមិនបានលក់នេះទេឆ្នាំប្រមាញ់វាស្ទះស្ទះខ្លាំងដោយសារបញ្ហាកូវីដអញ្ចឹងយើងអាចបានដឹកទៅណាទេហាងទាំងអស់គឺត្រូវបានបិទដល់ពេលហាងតើបានបិទអង្កែវានៅស្ទះស្ទះទាំងអស់គ្នាបងប្អូនយើងដែលនៅទីក្រុងសៀមរាបនោះគឺមិនចាំកែបច្រើនច្រើនជាងគេនៅក្នុងទូទាំងប្រទេសកម្ពុជាគឺនៅសៀមរាបនោះច្រើនជាងគេការចាំកែបជាពិសេសបងប្អូននៅខាងបាគុំកាន់ចាំច្រើនហើយស្ទះលក់អត់ចេញហើយខ្ញុំនេះដាក់សាច់យូងកែបសាច់ច្រើនដែរលក់អត់ចេញខាតសាច់លេងសំខ្ញុំបានដោះស្រាយអង្ការនឹងគឺខ្ញុំបានដោះស្រាយបញ្ហាលក់អត់ចេញនឹងគឺខ្ញុំយកទៅបកខ្ញុំបានបកយើងសម្លាប់វាហើយយើងបកស្បែកទៅទីមួយគឺយើងបកឲ្យស្អាតហើយយើងផ្ញើទៅឲ្យបងបងដែលគាត់នៅឆ្ងាយព្រោះតាមឡានតាមអីចឹងខ្ញុំផ្ញើទៅឲ្យគាត់នៅពេលដែលយើងបកអង្កែបសាច់អង្កែបរស់1គីឡូយើងបកទៅវានៅសល់7ខាំ8ខាំចឹង7ខាំ8ខាំដល់ខាំ8ខាំនៅពេលដែលយើងលក់អង្កែបបកអង្កែបបក1គីឡូនោះគឺលក់តែ1គីឡូ12000ទេតែពិតអត់ចំណេញ12000នោះយើងកាច់ថ្លៃឈ្នួលឡានកាច់អាថ្លៃធុងដែលយើងត្រូវដាក់ទៅទៀតកាច់អាថ្លៃថងកាច់អាថ្លៃភ្លើងដែលយើងត្រូវអ៊ុតទៀតអត់មានមិនចំណេញតែលក់ឲ្យតអស់តែស្អីគេខ្ញុំប្រមូលទិញពីបងប្អូនជាកសិករមកវិញអ្នកដែលគាត់យកកូនពីខ្ញុំទៅអ្នកខ្លះគាត់អត់មានលុយគាត់យកតែកូនទៅខ្ញុំឲ្យតែកូនទៅទេខ្ញុំអត់បានយកលុយទេអញ្ចឹងគាត់ចេញទៅលើសំភារៈនៃការប្រើប្រាស់ខ្លួនឯងទាំងចំណីទាំងអីរហូតដល់ធំអញ្ចឹងខ្ញុំប្រមូលយកមកវិញពេលខ្លះខ្ញុំទិញថ្ងៃនេះ6000ស្អែកឡើង4500ខ្ញុំចំណេញ2500ចំណេញ1500បាត់ហើយឃើញទេអញ្ចឹងតែខ្ញុំអត់ទិញអញ្ចឹងបើខ្ញុំអត់ទិញទេខ្ញុំមានវិធីនៅក្នុងការកែឆ្នៃវាអត់បានចំណេញវាអត់បានចំណេញហើយវាថែមទាំងខាតទៀតតែខ្ញុំត្រូវតែជួយទិញគាត់ពីព្រោះអ៊ំពូមីងក៏អត់ដឹងយកទៅលក់នៅណាទេបើសិនជាគេអត់មកយកក៏អត់ដឹងទៅលក់នៅណាទេអញ្ចឹងហើយគាត់ចេះថាដឹកខ្ញុំដាក់ខ្ញុំនៅសល់នឹងខ្ញុំម៉ាកាណូខ្ទង់តនដែរឆ្នាំទៅមិញហើយខ្ញុំចេះតែយកទៅយកតែអង្គុយបកទៅមួយថ្ងៃបក50 60គីឡូមួយបក50 60គីឡូបកលក់តែវាអត់ចំណេញទេខ្ញុំត្រូវថាអត់ចំណេញទេប៉ុន្តែក្រឹមថាយើងអាចបន្តអសនបានតែបើឡូវបើដូចឆ្នាំនេះយើងបកហើយជាអាចចំណេញយើងបកហើយអាចចំណេញតែបងប្អូនកសិករដែលខ្ញុំប្រមូលចងក្រងថានឹងបង្កើតជាសហគមន៍ជាសមាគមដើម្បីចិញ្ចឹមហ្នឹងគាត់បាក់ទឹកចិត្តអស់ហើយគាត់អត់មានណាចិញ្ចឹមទេ
ឥឡូវទៅម្នាក់ឯងបងៗខ្ញុំបកនិយាយទៅចាក់ប្រធានបទឯងខ្ញុំបកលក់នោះ1គីឡូ12000ហើយខ្ញុំបកប្លាត់ហ្នឹងប្លាត់រីហើយយើងឲ្យប្លាក់អំបិលដាក់ប្លាក់អំបិលហ្នឹងលក់បាន1គីឡូ15000ហើយខ្ញុំបោបលក់ហើយយើងអ៊ុតឲ្យស្អាតចាខ្ញុំដាក់ skin ខាងមុខនេះខ្ញុំដាក់ថាគេអ៊ុតយ៉ាងម៉េចហើយខ្ញុំអ៊ុតឡើងមកស្អាតថងហ្នឹងគឺមកអេមហ៎អាបោបហ្នឹង18000ទៅ20000លក់តែអត់ចំណេញទេមួយថ្ងៃវោះងាយលក់ឲ្យតែអស់ទៅតែយើងក៏អាចដោះស្រាយបានដែរអញ្ចឹងបើបងប្អូនដូចឆ្នាំនេះអញ្ចឹងណាបើស្អីយើងមានច្រើនយើងអាចបកលក់អញ្ចឹងក៏បានដែរបកឲ្យអ៊ុតឲ្យស្អាតអ៊ុតដូចនិយាយដូចអ៊ុតដូចតែខ្ញុំធ្វើអញ្ចឹងណាអ៊ុតឲ្យស្អាតហើយយើងដាក់លក់ទៅឥឡូវក៏នៅមានបងប្អូនគាត់កំងដែរមួយថ្ងៃមួយថង2ថង1ថ្ងៃលក់បាន3 4ថង3 40000បាតដែរណាតែឥឡូវអត់មានការលក់ទេខ្ញុំហ៎ដោយសារវាបបកាលពីឆ្នាំមុនទៅឆ្នាំនេះអត់មានលុយទិញណីឥឡូវក៏បកធ្វើ YouTube និយាយត្រង់ទៅថតវីដេអូនេះក៏ធ្វើ YouTube ផងហើយដាក់ phone ក្នុង page ផងគេលក់បានលុយទុកទិញចំណីតោះបងប្អូនខ្ញុំមកនិយាយពីបច្ចេកទេសអឆ្នាំនេះបងប្អូនភាគច្រើនកត់យកមេពូជកត់សល់កូនពីឆ្នាំតមិញកត់ចិញ្ចឹមទុកមេពូជនៅពេលដែលទុកមេពូជឆ្នាំនេះកត់ចាប់ដើមបង្កាត់នៅពេលដែលបង្កាត់ហើយងាប់បង្កាត់ហើយងាប់បងប្អូននៅខាងខេតស៊ីស្ដាប់បានខ្ញុំនិយាយភាសាស៊ីមរៀបបង្កាត់ហើយងាប់ដោយសារអីគេតែឆ្នាំនេះខ្ញុំអត់ដឹងមិនដែរបងប្អូននៅខាងបាគុងក៏វាងាប់ច្រើនវាងាប់អស់ច្រើនដែរក៏ដាក់ងាប់តែខ្ញុំថាបញ្ហាទៅលើអាកាសធាតុដោយសារឆ្នាំនេះវាត្រជាក់និយាយថានៅពេលដែលយើងបង្កាត់បានហើយវាមានកម្ដៅវាមានភ្លៀងធ្លាក់ហើយស្រាប់តែភ្លៀងធ្លាក់មួយអាទិត្យកន្លះខែភ្លៀងធ្លាក់មួយអាទិត្យកន្លះខែវាធ្វើឲ្យអាទឹកនៅក្នុងអាងនោះអាចលិមួកគុនក្អុកអីនោះវានៅក្នុងនឹងទៅវាអត់មានពន្លឺព្រះអាទិត្យគ្រប់គ្រាន់ទៅវាបង្កជាបាក់តេរីវាបង្កើតបានជាផ្សិតអញ្ចឹងវាធ្វើឲ្យមានបញ្ហាវាធ្វើឲ្យคลายទៅជាមេរោគហើយទៅសម្លាប់អាគុនក្អុកងាប់អស់ហើមពោះស្ពីងស្ពុលងាប់អស់លេងអានឹងមួយតែតងជាមួយនឹងអារឿងហ្នឹងអ្នកខ្លះគាត់ថាវាអាចមិនមែនមកជាបញ្ហាកាសធាតទេគឺវាមកពីលក្ខណៈដំណរពូជវាអាចមកពីមេឬមួយក៏បាហ្នឹងវាមានសុខភាពអត់ល្អសុខភាពវាខ្សោយអញ្ចឹងនៅពេលដែលបង្កាត់មកកូនវាញាស់មកមើលទៅដូចជាល្អណាស់អញ្ចឹងត្រឹមតែរយៈពេល3 4ថ្ងៃវាងាប់ទៅវិញអស់លីងឆ្នាំនេះគឺពិបាកខ្លាំងហើយរបៀបនៃការដោះស្រាយរបស់ខ្ញុំឃើញថាដើម្បីដោះស្រាយអាបញ្ហាអាកាសធាតុនឹងបានគឺយើងដាក់ទឹកដាក់ឲ្យខ្ពស់ដាក់ទឹកឲ្យជ្រៅដាក់ជ្រៅពីលើមកខ្ញុំដាក់ទឹកតែប៉ុណ្នេះទេដាក់មកទឹកហ្នឹងមកទឹកពីបាតអាងតែឆ្នាំនេះបើសិនជាដោយសារតែដល់ពេលវាក្តៅគឺវាក្តៅខ្លាំងដល់ពេលដែលត្រជាក់គឺវាត្រជាក់ជ្រុលអញ្ចឹងដើម្បីរក្សាលំនឹងសីតុណ្ហភាពនៅក្នុងអាងហ្នឹងដើម្បីឲ្យកូនក្អុកនោះវាអាចរស់នៅបានស្រួលគឺខ្ញុំដាក់ទឹកជ្រៅជ្រៅចាប់ពី3ទឹកឡើងទៅអញ្ចឹងនៅពេលដែលវាក្តៅក៏វាក្តៅអត់បានក្តៅខ្លាំងដែរយើងអាចបន្ថែមទឹកបានទៅពេលវេលាអញ្ចឹងនៅពេលដែលវាត្រជាក់ក៏វាមិនត្រជាក់ខ្លាំងដែរដោយសារទឹកវាជ្រៅវានៅរក្សាសីតុណ្ហភាពបានល្អហើយចំណីមុនដំបូងគឺខ្ញុំដាក់តាក់ទងជាមួយនឹងចំណីក្រុមហ៊ុនមួយនឹងគឺ
គេប្រហែលជាគេបិទក្រុមហ៊ុនឬមួយក៏យ៉ាងម៉េចទេប៉ុន្តែនៅតែបញ្ចេញលក់បញ្ចេញលក់ឲ្យដុះផ្សិតដុះផ្សិតខ្ញុំបានហ៊ាននិយាយថាក្រុមហ៊ុននឹងក្រុមហ៊ុនណាទេតែនិយាយទៅវាប៉ះពាល់ទៅដល់ brand របស់គេប៉ុន្តែនៅពេលដែលយើងយកដាក់មកបងប្អូនត្រូវពិនិត្យមើលចំណីនឹងផងប្រយ័ត្នវាហួស delay ហួស delay ហ្នឹងវាដុះផ្សិតវាអត់មានក្លិនឈ្ងុយទេនៅពេលដែលយើងចាប់ទៅគឺអាចំណីនឹងវាមានខ្លាញ់បើសិនជាវានៅល្អវាមានដូចជាជាតិខ្លាញ់ជាតិប្រេងអញ្ចឹងណាវាមានជាតិខ្លាញ់នៅនឹងតែដល់ពេលអាដុះផ្សិតហ្នឹងគាត់តែបើកតែករងមួយយើងដឹងវាមានខ្លាញ់ដូចដុះផ្សិតអញ្ចឹងណាហើយយើងយកនឹងទៅឲ្យកូនកែបស៊ីកូនកែបហ្នឹងងាប់ស្ពីងអាហ្នឹងបញ្ហាមួយដែរតែចំណីនេះខ្ញុំឃើញថានៅតែស្រាចោលលក់តែអញ្ចឹងមិនមែនថាសំបីតែនៅទីរួមស្រុករបស់ខ្ញុំទេសំបីតែនៅខាងនោះខ្ញុំទៅទិញអីអតិថិជនដែលគាត់យកទៅហ្នឹងក៏មានបញ្ហានឹងដែរឥឡូវខ្ញុំឲ្យគាត់ដូរចេញហើយខាតអស់ពី3ក្រុងខ្ញុំដកចេញអញ្ចឹងវាតាក់ទងជាមួយនឹងការលក់ចំណីដែលវាអត់មានគុណភាពអ្នកលក់អត់មានការទទួលខុសត្រូវសម្រាប់តែគ្នាឯងឥឡូវផុតពីកូនក្អកចូលដល់កូននៅពេលដែលយើងយកទៅចិញ្ចឹមសាច់ភាគច្រើនគឺពួកគាត់មានបញ្ហាអាលៀកស្បែកអ្នកខ្លះក៏ដាក់ទឹកតិចពេកអាហ្នឹងបងៗផ្សេងខ្ញុំអត់ដឹងទេណាតែបើអ្នកដែលគាត់យកទៅចិញ្ចឹមភាគច្រើនគឺគាត់ចង់ធ្វើតាមខ្ញុំតែក៏ដាក់ទឹកតិចពេកដោយសារខ្ញុំធ្វើហ្នឹងគឺខ្ញុំធ្វើដើម្បីកាត់បន្ថយការចំណាយអញ្ចឹងហើយខ្ញុំត្រូវដាក់ទឹកមកល្មមហើយខ្ញុំធ្វើអាប្រភេទដូចខ្ញុំដាក់អញ្ចឹងទៅចាំខ្ញុំដាក់នេះឲ្យមើលអាវីដេអូដែលខ្ញុំដាក់ហ្នឹងចាំខ្ញុំដាក់ដើម្បីកាត់បន្ថយការចំណាយកុំឲ្យវាចំណាយអស់ច្រើនហ្នឹងក៏ដាក់ទឹកតិចពេកក៏ងាប់ដាក់ទឹកច្រើនពេកអត់មានអីឲ្យຕົមក៏ងាប់ដែរអញ្ចឹងបងប្អូនដល់ពេលដែលដាក់ទឹកជ្រៅយល់ល្អខ្ញុំគិតថាដាក់ទឹកឲ្យជ្រៅទៅដាក់ទឹកឲ្យជ្រៅហើយយើងមានអីដាក់ຕົមវាបងប្អូនអាចដំអាស្រ័យជាតារាងដាក់ពីលើហ្នឹងដែរនៅក្នុងក្បានអាចទិញអាស្ណោឬមួយក៏រើសអាស្ណោដែលគេធ្វើជាងអាស្ណោមកឬមួយក៏ស្អីដែលវាដែតយកមកដាក់មកដើម្បីឲ្យវាຕົមលើហ្នឹងហើយវិធីមួយទៀតគឺដាក់ចិញ្ចឹមនៅក្នុងស្រះគឺថាឆ្នាំទៅមុខខ្ញុំដាក់ចិញ្ចឹមនៅក្នុងស្រះល្អមែនទេវាខ្លួនប្រានរបស់វាគឺវាស្រស់ខ្លាដូចថាវាលោតរហូតដែរចិញ្ចឹមនៅក្នុងស្រះហ្នឹងគឺយើងដាក់យើងធ្វើជាបែធ្វើជាហាប៉ាហើយយើងដាក់វានៅក្នុងហ្នឹងដាក់វានៅក្នុងហ្នឹងទៅយើងបាច់ចំណីហើយចំណីនឹងវាធ្លាក់ចំណីនឹងវាសល់វាធ្លាក់ទៅឲ្យត្រីស៊ីអាត្រីនឹងក្រុមវាស៊ីអាចំណីនឹងហើយស៊ីលីបក់ដែលសល់ពីកែបនឹងទៅវាស៊ីនឹងទៅយើងបានចំណេញយើងបានចំណេញ2តង់ដែរហ្នឹងណាយើងបានចំណេញបាន2តង់ដែររបៀបដែលយើងដាក់អញ្ចឹមនៅក្នុងស្រះហ្នឹងគឺវាចំណេញច្រើនគេថាវាចំណេញច្រើនប៉ុន្តែយើងចំណាយមិនដបងរៀងក្រាស់ដែរយើងចំណាយទៅលើពេញអាស្បែកស្អាតសម្រាប់យើងធ្វើហាប៉ានឹងវារៀងក្រាស់ដែរវាអស់ច្រើនតែបើសិនជាដាក់ចឹងបានគឺល្អខ្ញុំថាវាល្អដោយសារអីគេយើងដាក់អង្កែបពីលើយើងដាក់អង្កែបពីលើហើយត្រីយើងដាក់អញ្ចឹងពីក្រោមអាត្រីដែលអញ្ចឹងពីក្រោមយើងអាចដាក់ត្រីប្រាឬមួយក៏ត្រីដែលពីពោះត្រីប្រភេទហ្នឹងគឺវាធន់ជាមួយនឹងទឹកវាអត់ងាយមានជំងឺវាអត់ងាយងាប់តែយើងដាក់ត្រីឆ្ពិនឬមួយដាក់ត្រីអីវាឆាប់ងាប់ហើយយើងដាក់ហ្នឹងទៅយើងបានចំណេញ2តង់យើងប្រមូលអង្កែបវាហើយយើងប្រមូលត្រីអង្កែបក្នុងមួយខែចាប់ពីបើយើងដាក់សាច់មួយខែយើងហើយវាធំលឿនជាងវាធំលឿនជាងយើងចិញ្ចឹមក្នុងអាងទៀតយើងឃើញវាធំលឿនជាងចិញ្ចឹមក្នុងអាងខ្ញុំដាក់អញ្ចឹងគឺឃើញធំលឿនទៀតហើយយើងដាក់សัตว์ឲ្យវាដាក់អំពីយប់ឡើងយើងដាក់អំពូលឲ្យមានសัตว์ធ្លាក់ទៅវាស៊ីធំលឿនជាងវាធំលឿនជាងនៅក្នុងអាងទៀតហើយយើងអត់មានបាក់ខ្វល់ព្រឹកឡើងយើងមានបាក់ខ្វល់ថាអូព្រឹកឡើងយើងត្រូវតលៀងទឹក
យើងត្រូវពង្ហូរទឹកអត់មានបាច់ទេតែព្រឹកឡើងដល់ទៅដល់បាច់ចំណីដល់មកបាច់ចំណីដល់មកបាច់ចំណីដល់ខែចាប់លក់ស្រួលវិញខ្ញុំនិយាយស្រួលហើយបងប្អូនស្រួលស្ដាប់ទៅស្រួលតែដាក់ទៅវាមិនអញ្ចឹងដាក់ទៅវាងាប់ដាក់ទៅវាងាប់មែនទេដូចខ្ញុំនិយាយពីមុនដំបូងអញ្ចឹងថាតាមដានបងប្អូនតាមដានមើលវាតាមដានអូបើខ្ញុំដាក់ជ្រូកវិញគាត់ថាដាក់ភ្លាមមួយថ្ងៃហ្នឹងគឺថាថែទាំតែតើមជាគ្រូសាស្ត្ររបស់ខ្ញុំទៀតខ្ញុំមើលដល់ទៅដើរមកដើរទៅដើរមកពេលវាឈឺពេលវាគ្រុនក្តៅពេលវាល្ងាចាក់ថ្នាំមិនមើលឥឡូវដឹងហើយឃើញអើយយ៉ាងណាពេលដែលយើងទៅពេលដែលយើងច្បាស់ពេលយើងជឿជាក់ទៅលើអីមួយហើយលើកនេះអត់មានអីត្រូវខ្លាចជាមួយនឹងការដាក់រៀបចំឥឡូវខ្វះតែដើមទុននេះគឺអត់មានដើមទុនវាអត់មានដើមទុនធ្វើហើយវាមានណាគេមានដើមទុនដែរក៏ដាក់ទៅធ្វើនិយាយលេងបងប្អូនថ្ងៃបងប្អូនខ្ញុំនិយាយខ្ញុំនិយាយត្រួសទេថ្ងៃនេះខ្ញុំនិយាយត្រួសទេខ្ញុំនិយាយប្រហែល40នាទីអីទេខ្ញុំនិយាយត្រួសទៅតាក់ទងជាមួយនឹងការអញ្ចឹងកែបហើយនៅទីផ្សារហើយបើមានលឺលួសខ្វះខាតត្រង់ណាសូមបងប្អូនជាត្រៃខ្ញុំផងព្រោះខ្ញុំគ្រាន់តែចង់ចែករំលែកចំណេះដឹងទៅឲ្យបងប្អូនហើយខ្ញុំនៅមានចេញនៅវីដេអូបន្តទៅទៀតច្រើនតាក់ទងជាមួយនឹងអញ្ចឹងកែបដូចថានៅខាងស៊ីមរៀបបងប្អូនតែគាត់ចេះនេះគឺគាត់ចេះច្រើនហើយហើយអ្នកផ្សេងនៅគាត់ធ្លាប់ចិញ្ចឹមនោះគាត់ដឹងថាគាត់បានចិញ្ចឹមបានជោគជ័យហើយនៅអ្នកដែលមិនទាន់ចិញ្ចឹមជោគជ័យបងប្អូនស្ដាប់មកទៀតមកខ្ញុំនឹងធ្វើវីដេអូតាក់ទងជាមួយនឹងការរៀបចំទីតាំងដាក់ចំណីការជាបាល់ជំងឺអីអីផ្សេងទៀតនៅក្នុង channel YouTube របស់ខ្ញុំនេះហើយនៅក្នុង Facebook page របស់ខ្ញុំនឹងធ្វើរហូតតែថ្ងៃនេះខ្ញុំមកនិយាយត្រួសបើក្បាលដំបូងបើកឆាកដំបូងដោយសារគេយើងបានបែកគ្នាអររយៈពេល2ឆ្នាំហើយបែកគ្នាយូរណាស់ហើយដោយសារតែអា YouTube របស់ខ្ញុំនោះវាខូចនឹងហើយដល់ពេលខ្ញុំផុសនៅក្នុង Facebook វាចេះតែ load ខុសគោលការណ៍ដោយសារខ្ញុំមកធ្វើវីដេអូដែលវាដាក់សាត់នៅក្នុងទ្រុងទៅខាង Facebook page នឹងគេចាប់ហើយ YouTube ក៏គេចាប់ដែរហើយនឹងការសម្លាប់ឬមួយក៏ដាក់ច្រកក្នុងថង់នឹងគឺវាជាបញ្ហាដែរអញ្ចឹងបានខ្ញុំអត់សូវបានផុសហើយចាប់ពីថ្ងៃនេះតទៅខ្ញុំនឹងផុសវីដេអូច្រើនអញ្ចឹងបងប្អូនឆ្ងល់ឡើយណាបងប្អូនអាច comment សួរបាននៅក្នុងនឹងគឺមានការចិញ្ចឹមត្រីក្នុងស្រែការចិញ្ចឹមកង្កែបហើយនឹងរបៀបនៃការចិញ្ចឹមចង្រិតអញ្ចឹងបងប្អូនអាចសួរអ្វីនឹងបានបាទសួរជ្រូកក៏បានដែរព្រោះជ្រូកបានចេះខ្លះហើយអត់អីទេចេះខ្លះហើយតែវាមិនច្រើនទេខ្ញុំអត់អាចឆ្លើយបានច្រើនទេតែបើតែតាក់ទងជាមួយនឹងចង្រិតហើយនឹងការចិញ្ចឹមត្រីក្នុងស្រែហើយនឹងការចិញ្ចឹមត្រីហើយនឹងចិញ្ចឹមកែបនោះគឺខ្ញុំអាចឆ្លើយបានខ្ញុំអាចឆ្លើយបានច្រើនអញ្ចឹងបងប្អូនសួរឆ្ងល់ឡើយណាបងប្អូនខមមិននៅឡើយនឹងមកហើយបងប្អូនសំណួរពោខ្ញុំធ្វើវីដេអូអីបងប្អូនប្រាប់នៅខាងក្រោមនឹងមកខមមិនមកចាំខ្ញុំរៀបចំធ្វើវីដេអូដើម្បីបង្ហាញបងប្អូនតាក់ទងជាមួយនឹងចំណេះដឹងនឹងអញ្ចឹងថ្ងៃនេះខ្ញុំគាត់ថាមកនិយាយត្រួសតាក់ទងជាមួយនឹងចំណាប់អារម្មណ៍របស់ខ្ញុំមុនដំបូងអំពីការចិញ្ចឹមសត្វរបស់ខ្ញុំហើយនឹងការចិញ្ចឹមសត្វរបស់បងប្អូនឲ្យគាត់ទទួលបានបរាជ័យគាត់អាចទទួលបានជោគជ័យបាទអញ្ចឹងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបាទបើជាងទៀតបើសិនជាបងប្អូនអាចមានបងប្អូនមានសំណួរមានអីចង់សួរសួរបានសួរតាក់ទងជាមួយចង្រិតតាក់ទងជាមួយនឹងកង្កែបតាក់ទងជាមួយនឹងការចិញ្ចឹមត្រីបើសិនជាអាចទេចិញ្ចឹមជ្រូកក៏បានដែរឬមួយក៏តាក់ទងជាមួយនឹងការធ្វើ YouTube នឹងក៏បានដែរអូខេអញ្ចឹងថ្ងៃនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនជម្រាបលា